ចាំមួយនេះបងប្អូនស្គាល់ថាជាត្រសក់សមុទ្រប៉ុន្តែនៅស្រុកចិនគេហៅថាយិនសិនសមុទ្រព្រោះអីសัตว์ត្រសក់សមុទ្រនេះគឺមានអត្ថប្រយោជន៍ច្រើនដូចជាមើមយិនសិនអញ្ចឹងនៅស្រុកចិនវិញគេយកទៅធ្វើជាអាហារសម្រាប់ព្រះរាជាកាលពីសម័យអេដូរបស់ជប៉ុនហ្នឹងចាគេធ្វើវាឲ្យទៅជាក្រៀមចាំមួយគីឡូហ្នឹងគេលក់ចាប់ពី3000ដុល្លារទៅ4000ដុល្លារអីនោះបងប្អូនអើយដោយសារតែគេนิยมយកទៅប្រាដោយជាឲ្យសត្វបុរាណបែបចិនឆាយអញ្ចឹង ចានេះស្ងួតឡើងខ្មៅក្រៀមចឹងដល់រដូវរងាចេះត្រសក់សមុទ្រគឺលូតលាស់ធំលឿនចាហើយសបោញ៉ាំណាស់នេះបងប្អូនអើយរស់រវើកចឹងហ៎ហើយជប៉ុនក៏គេចូលចិត្តញ៉ាំដែរព្រោះឯងវាជួយដោះស្លឹកជំងឺអីទៀតណាចានិយាយទៅថ្ងៃនេះយើងខ្ញុំបង្ហាញត្រួសត្រួសអំពីអត្ថប្រយោជន៍របស់ត្រសក់សមុទ្រនេះឯងជូនបងប្អូនចាគេថាញ៉ាំទៅគឺបើករាងកាយដូចជាបើកហឺឬក៏ប្រយុទ្ធត្រីឆ្លាមអីចឹងណាបងប្អូន ចាអ្នកឃើញសត្វសក់សមុទ្រនេះបើដល់សលាជង្គំគឺនៅស្រុកជប៉ុនគេមានលក់ជាអាហារបំពន់មួយប្រភេទដែលជួយចិញ្ចឹមសលាជង្គំរបស់យើងនឹងឲ្យក្មេងវ័យត្រឡប់មកវិញចាប្រកាយស័ក្តិសិទ្ធមែនតើចាបងប្អូនអាចរកមើលកម្ងងនៅតាមเพจ Melody Tokyo របស់នាងខ្ញុំក៏បានដែរចាមាននៅស្រុកជប៉ុនតែម្ដងចានេះពេញនិយមមែនតើសម្រាប់ចាស់ចាស់នៅស្រុកជប៉ុនណាចាដាវប្រុយអាយុ90អីហើយនឹងបងប្អូនអើយ ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំលក្ខណាទៀតហើយចាថ្ងៃនេះនឹងខ្ញុំឆ្លៀតមកផ្សារបន្តិចឲ្យឃើញត្រី Suzuki គេលក់មួយឡាងប្រហែលជាចិត្ត100ដុល្លារបងប្អូនទំហំធំមែនតេនហើយមានត្រីធូណាដែរចាមានត្រីច្រើនប្រភេទមែនតេនថ្ងៃនេះហើយថ្ងៃនេះនៅទីផ្សារចារដូវរងាគេមានលក់ជាប្រភេទត្រសក់សមុទ្រឬក៏នៅស្រុកចិននឹងគេហៅថាយ៉ិនសិនសមុទ្រទៅបងប្អូនចាឥឡូវយើងដើរទៅមើលទាំងអស់គ្នានិយាយទៅនៅ ទូទាំងពិភពលោកចាតើសក់សម្ុតនឹងមានប្រហែលជា1500ប្រភេទហើយនៅស្រុកជប៉ុននេះមានប្រហែលជា200ប្រភេទដែរបងប្អូនអើយហើយចាប្រភេទដែលគេអាចញ៉ាំបាននឹងគឺមានប្រហែលជា30ប្រភេទទេចាបងប្អូនឃើញអញ្ចឹងចង់ញ៉ាំមកទេញ៉យឺតមែនតើចាំបើកាត់ជី២កាលឆ្នាំក្រោយមកគឺវាដោះលូតលាស់ទៅជាតើសក់សមុទ្រ២ផ្សេងគ្នាទៀតណាជាទូទៅសាប់តើសក់សមុទ្រនឹងគឺវាមានប្រវែងប្រហែលជា20សង់ទីម៉ែត្រទៅ30សង់ទីម៉ែត្រ ហើយតង្កល់របស់វាគឺប្រហែលជា5ទៅ6សង់ទីម៉ែត្រចਾអត់មានភ្នែកមានតែជីអីទេមានតែមាត់ជាងឯងអូយមើលនេះឡើងគួរឲ្យខ្លាចចាំមួយឆ្នាំគឺវាលូតបានប្រហែលជា6សង់ទីម៉ែត្រដែរបងប្អូនវាស៊ីប្លង់តុងជាอาหารហើយក៏វាស៊ីខ្សាច់សមុទ្រឬក៏ភក់សមុទ្រដែរបងប្អូនដែលមានជាតិរ៉ែមានជីវជាតិច្រើនមែនទេបាននិយាយអំពីអាយុការរស់នៅរបស់វានឹងគឺប្រហែលជា10ឆ្នាំដែរ ចารย์សัตว์សត្វសមុទ្រនេះគឺមានជាតិទឹកប្រហែលជា90%ឯងបងប្អូនតួខ្លួនវានឹងនិយាយទៅគឺវាចូលចិត្តអាកាសទីទេជารย์ខែទីទេអញ្ចេះលូតលាស់ធំប៉ុន្តែខែក្ដៅគឺនៅត្រឹងជารย์អត់សូវលូតលាស់ទេចា៎បងប្អូនមើលនេះគេលក់មានបបាលសមុទ្រអញ្ចេះគេធ្វើឲ្យស្អាតណានេះគេកាត់ក្បាលវាអញ្ចេះតែនឹងខ្ញុំអត់ហ៊ានទិញញ៉ាំទេបងប្អូននួយខ្លាណាស់ឃើញភ្នែកវាអញ្ចឹង ជាបន្ទាប់ពីមកពីផ្សារវិញតោះឥឡូវយើងត្រឡប់ទៅផ្ទះនឹងខ្ញុំទាំងអស់គ្នាហើយតើមើលការញ៉ាំត្រសក់សមុទ្រនេះឯងចា៎ដនសាស្ត្រតើយើងឃើញត្រសក់សមុទ្រដែររស់នឹងយើងអត់ហ៊ានទិញយកមកធ្វើទេចា៎ញ៉យញឺតពេកហើយនៅទីផ្សារក៏គេមានលក់ស្រាប់ឲ្យយើងដែរជាប្រអប់ចេញបងប្អូនសម័យឥឡូវគេនិយមញ៉ាំដាក់ទឹកខ្មេះឬក៏ច្របាច់ជាក្រូចឆ្មាក៏បានដែរបើសម័យមុនវិញចាស់ៗជំនាន់ជាតិជប៉ុនគេយកទៅធ្វើស៊ុបបងប្អូន ចាំមើនេះសត្វតសក់សមុទ្រនេះបើយើងវះវាបដោយណាវាងေါប៉ុន្តែបើកាត់ទៅតឹងគឺថាបោះចូលក្នុងទឹកវាដុះឡើងវិញណាបងប្អូនឥឡូវយើងមកមើលអំពីការញ៉ាំម្ដងចាយើងដាក់ទឹកស៊ីអ៊ីបន្តិចហើយនឹងវ៉ាសាប៊ីដូចជាការញ៉ាំគ្រឿងសមុទ្រឆៅចឹងណាបងប្អូនហើយនេះឯងគឺយើងច្របាច់ក្រូចឆ្មាចាយើងអាចដាក់ជាទឹកខ្មេះក៏បានដែរចាញ៉ាំទៅដើម្បីជួយស្លាក់ជង្គង់ឲ្យខ្មែងໄວមកវិញហើយក៏វាមានកូលាเจนដែរចានេះឯងញ៉ាំមកម៉ាត់ ចារសជាតិយ៉ាងមិនដែរបងប្អូនអើយនេះមើលមុខអ្នកញ៉ាំគាត់ថាឆ្ងាញ់តើបងប្អូនចាផ្លែកចាសត្វសក្តិសមុទ្រនេះគឺមានតម្លៃថ្លៃណាបងប្អូនដោយសារគេយកវាទៅប្រាក្នុងឱសថបុរាណចិនចានៅជប៉ុនគេនិយមញ៉ាំសត្វសក្តិសមុទ្រនេះគឺជួយការពារការស្ទះសរសៃឈាមហើយវាមានកាល់ស្យូមជួយឲ្យថ្មិញនិងច្អឹងរឹងមាំមានមាញ៉ាំជួយបន្ធូរបន្ថយ stress ចាឲ្យផ្លូវអារម្មណ៍របស់យើងនឹងល្អវិញ ហើយថាមទាំងមានវីតាមីន B12 ចាដែលជួយបំលែងជាតិស្ករនៅក្នុងខ្លួនយើងហើយវាជួយការពារកុំឲ្យធាត់ចាវាជួយការពារទឹកនោមផ្អែមដែរបងប្អូនហើយវាមានអាស៊ីតអាមីណូដែលជួយពង្រឹងអង់ទីកតចាពូវកម្លាំងយើងចាវាថាមទាំងជួយរំលាយជាតិខ្លាញ់នៅក្នុងខ្លួនយើងទៀតចាវាមានប្រសិទ្ធភាពច្រើនយ៉ាងមែនទែន ហើយពីជួយការពាក្យការរលឹកសញ្ញានិងរលឹកស្បែកចាប៉ះសិនជិនៅស្រុកចិនអីគេយកទៅធ្វើជាមុខមហូបថ្វាយព្រះរាជាចាវាថ្លៃមែនតேណាបងប្អូននើយចាដោយសារតែយើងស្គាល់ថាមានជាតិ controlling ដែលជាប្រភេទមួយជួយដល់ស្លាកជំងឺឲ្យក្មេងវិញចានៅស្រុកជប៉ុនគេរកឃើញអញ្ចឹងមិនត្រឹមតែបច្ចុប្បន្នទេតាំងពីចំនួនដើមហ្នឹងនៅជប៉ុនចាគេរកបានចាគេបំបាក់រោគរងមែនទែន ចុះទៅបាត់សមុទ្ររាវរកអញ្ចឹងទៅបងប្អូនហើយយកមលក់ចា1គីឡូដែលក្រៀមហ្នឹងគឺមានតម្លៃចាប់ពី3000ទៅ4000ដុល្លារឯណោះចាដល់សាតែវាមានតម្លៃថ្លៃហើយគេនិយមញ៉ាំវាអញ្ចឹងហើយគេខ្លាចមានអ្នកនេសាទខុសច្បាប់មួយចំនួនដែលលួចចាប់យកទៅលក់បងប្អូនហើយក៏ខ្លាចបាត់បងពូចដែរអញ្ចឹងហើយបានជាគេមានការចិញ្ចឹមទន្លោសមុទ្រនេះហើយក៏យកទៅប្រឡេងនៅក្នុងទឹកសមុទ្រឡើងវិញណាបងប្អូន chapter សត្វសកសមុទ្រនេះគឺវារើ work នៅក្នុងទឹកសមុទ្រណាបងប្អូនចាវារស់នៅតាមបាតសមុទ្រក្នុងមួយយុគនឹងគឺវាធ្វើចលនាបាន7ទៅ8ម៉ែត្រដែរហើយវាចម្លាយត្រង់ថាបើសិនជាវាអត់មានចំណៃចាវាស៊ីខ្លួនឯងដើម្បីចិញ្ចឹមរាងកាយរបស់វាតែម្ដងបងប្អូនហើយអ្វីដែលកាន់តែផ្លែចាគឺវាស៊ីខ្សាច់ណាបងប្អូនចាវាលាបខ្សាច់ហើយនឹងភក់សមុទ្រដែលមានជាតិរ៉ែហ្នឹងចាក្នុងមួយក្បាលសត្វសកសមុទ្រហ្នឹងណា ច so so ាក្នុងមួយឆ្នាំវាស៊ីអស់30គីឡូដីបងប្អូនចាឃើញតែអញ្ចឹងទេបើសិនជាយើងប៉ាស់វាគឺវាខ្ជាក់គ្រឿងក្នុងវាចេញមកទាំងអស់ហើយគ្រឿងក្នុងនឹងចាទាល់តែ6ខែអីវានវាដុះមកធម្មតាវិញសម្រាប់សัตว์ទ្រសក់សមុទ្រដែលគេនិយមញ៉ាំនៅជប៉ុនគឺមានពីរពណ៌ចានៅតំបន់កាន់តូនឹងគេញ៉ាំពណ៌ខៀវហើយនៅតំបន់កាន់សៃគេនិយមញ៉ាំពណ៌ក្រហម ចាំមើលរូបរៀងវាគួរឲ្យញញើតមែនតேណាបងប្អូនបន្តែដោយសារតែវាមានសារជាតិបំពន់ច្រើនបំរុងរាងកាយវាជេឆ្នាំតុបដែរបងប្អូនចាឆ្នាំបែបចិនឆៃចឹងហើយបានជាគេខំប្រឹងបរិភោគវាតើចានៅស្រុកជប៉ុននេះគឺសម្បូរអាហារផ្ល ্লাই ផ្លាយច្រើនមែនតេចាសម្រាប់ជនជាតិជប៉ុនឲ្យតែល្អចំពោះសុខភាពអញ្ចឹងគឺគាត់និយមបរិភោគហើយ 나무이ក៏គេចូលចិត្តចានិយមបរិភពទៅតាមរដូវកាលដែលសម្បូរចានេះបើខែក្តៅគឺអត់មានធំធាត់អីអញ្ចឹងទេវាអត់លូតលាស់តែម្ដងបងប្អូនអញ្ចឹងហើយពិបាកចាប់យកម្ញាំដែរនឹងហើយខែក្តៅក៏ជំនឿជប៉ុនគាត់អត់ញាំដែរចាបើសិនជាគេនេសាទបានរៀងតូចល្មមអញ្ចឹងក៏គេបោះវាចូលទៅក្នុងទឹករមុតវិញដែរបងប្អូនអើយចាសម្រាប់រដូវកាលដែលវាលូតលាស់ចាញ់ពងចាសត្វទៅសក់សមុទ្រនឹងពងនៅខែ3ដល់ខែ9 ហើយវាធំធាត់ចាលូតលាស់យើងអាចញ៉ាំបាននៅក្នុងរដូវរងានៅស្រុកជប៉ុនខែ1ខែ2នេះគឺសម្បូរញ៉ាំមែនទែនចាឥឡូវនេះវីដេអូរបស់នាងខ្ញុំដល់ទីបញ្ចប់ហើយអរគុណបងប្អូនសម្រាប់ការជួយシェアចែករំលែកបន្តចាយើងជួបគ្នានៅវីដេអូក្រោយណាជំរាបលាបាយបាយ